អ្នកថតរបស់នាងខ្ញុំបការណាដែលគាត់មានវត្តមាននៅទីនេះសាជាថ្មីទទួលបានកាដូដ៏មានតម្លៃពីព្រះអង្គច័ន្ទមនីបងប្អូនចង់នឹងថាតើកាដូនោះគឺជាអ្វីហើយគាត់ទទួលបានរបៀបណាទៅគាត់នឹងប្រាប់នៅក្នុងវីដេអូនេះបងប្អូនទាំងអស់គ្នាតាមដានទស្សនាវីដេអូនេះណាតាំងពីដើមរហូតដល់ចប់ប៉ុន្តែសម្រាប់នាងខ្ញុំបការណាបងប្អូនទាំងអស់គ្នាអ្វីដែលធ្វើឲ្យនាងខ្ញុំបការណាភ្ញាក់ផ្អើលហើយក៏ឆ្ងល់ផងដែរថាហេតុអ្វីទៅគាត់គឺជាយេស៊ូទេជាគ្រីស្ទានទេប៉ុន្តែគាត់សប្បាយចិត្តនៅពេលដែលគាត់ទទួលបានរបស់ហ្នឹងណាហើយទីសោតនៅក្នុងវីដេអូនេះក៏នាងខ្ញុំបការណានឹងប្រកាសឈ្មោះសប្បុរសជនភាគ2ហើយក៏មានអ្វីដែលពិសេសផងដែរក្នុងការជម្រាបជូនបងប្អូនទាំងអស់គ្នាដូច្នេះតាមដានទស្សនាវីដេអូនេះជាមួយយើងខ្ញុំទាំងពីរនាក់ដូចតទៅសូមគោរពអញ្ជើញនាងខ្ញុំបការណាសូមក្រាបថ្វាយបង្គំព្រះសង្ឃគ្រប់ព្រះអង្គក៏ដូចជាសូមធ្វើនៅសេចក្តីរាប់អានគ្រូជំរាបសួរទៅដល់បងប្អូនទាំងអស់គ្នាសាជាថ្មីបងជួយជាមួយនឹងខ្ញុំបការណាជាមួយនឹងប្រធានបទថ្មីហើយបានអញ្ជើញអ្នកថត camera woman ទៅគឺជាភ្ញៀវកិត្តិយសម្ដងទៀតហើយនៅក្នុងវីដេអូនេះណា Thank you so much for being a guest speaker on my talk show again. This is like the third time already, right? We just met each other maybe about a few weeks ago. Not really. Not really? No, I don't really count. But a few times. Yeah, a few times already. This is the third time. Like what I said the last time. Hopefully, it was not the last time, right? Now we are here again because we had something to talk like that. You just got some kind of gift from one rebel, and I want you to share with our viewers also, followers. So, how you got that? អញ្ចឹងណាបងប្អូនទាំងគ្នាដោយសារតែគាត់ទទួលបានកាដូពីព្រះអង្គអញ្ចឹងទៅគាត់ទទួលបានដោយរបៀបណាដោយយ៉ាងម៉េចទេតើបងប្អូនទាំងគ្នាតាមដានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់ទៅទើបដឹងសាច់រឿងហើយទីសោះដូចនាងខ្ញុំបការណាបញ្ជាក់ជូនបងប្អូនទាំងគ្នាអញ្ចឹងថានាងខ្ញុំបការណាក៏នឹងប្រកាសឈ្មោះសប្បុរសជនភាគ2ផងដែរការដែលបងប្អូនទាំងគ្នាប្រកបទៅដោយករណីមហាកុសលចិត្តក្នុងការសង្គ្រោះគាត់ដែលជាអ្នកកំពុងតែមានទុក្ខមានភ័យនេះឃើញមនុស្សលិចមនុស្សលងហើយគឺបងប្អូនទាំងអស់គ្នាមិនមើលនឹងផ្នែកទេមិនបណ្ដោយឲ្យគាត់លិចលងហើយរហូតដល់ថ្នាក់មានគ្រោះថ្នាក់ជីវិតទេនេះគឺជាមហាកុសលចិត្តដ៏ធំធេងណាបងប្អូនទាំងអស់គ្នាហើយទីសោះបងប្អូនទាំងអស់គ្នាមុនទៅដល់ការប្រកាសឈ្មោះឬក៏ចូលទៅដល់ប្រធានបទថាតើគាត់ទទួលបានកាដូនោះដោយរបៀបណាហើយអ្វីទៅគាត់គឺជាគ្រីស្ទានទេគាត់គឺជាយេស៊ូទេប៉ុន្តែគាត់មានការសប្បាយចិត្តជ្រះថ្លានៅពេលដែលគាត់ទទួលបានកាដូនេះគឺនាងខ្ញុំបការណាក៏ឆ្លៀតប្រកាសបន្តិចដើម្បីរក sponsor ដែលធំក្នុងការ sponsor ដំណើររបស់នាងខ្ញុំបការណាទៅកាន់ប្រទេសហ្វីលីពីនបងប្អូនច្បាស់ជាឆ្ងល់ថាក្នុងវីដេអូរបស់នាងខ្ញុំបការណារដងគឺមិនដែលប្រកាសរក sponsor អ្នកឧបត្ថម្ភអីទេដើម្បីក្នុងការប្រមូលផលិតផលគេទេប៉ុន្តែហេតុអ្វីទៅនៅក្នុងវីដេអូនេះនាងខ្ញុំបការណាសម្រាប់ចិត្តថាធ្វើបែបនេះដោយសារតែនាងខ្ញុំបការណាចង់ជួយគាត់បងប្អូនទាំងអស់គ្នានេះគេហៅថាព្រួយមួយបានសัตว์ពីរមែនទេជួយគាត់ផងហើយក៏ដូចជាជួយប្រមូលផលិតផលបងប្អូនទាំងអស់គ្នាហើយក៏អាចចាត់ទុកថាវាគឺជាក្តីករណាបងប្អូនទាំងអស់គ្នាផងដែរសម្រាប់គាត់ទាំងខ្ញុំហើយទាំងគាត់តែគាត់ជាធំអីចឹងទៅអញ្ចឹងបងប្អូនទាំងអស់គ្នាចង់ឲ្យនាងខ្ញុំបការណាប្រម៉ូទផលិតផលបងប្អូនទាំងអស់គ្នាទោះបីជាការរកស៊ីអាជីវកម្មជាផលិតផលក្តីជាសេវាកម្មក្តីទេបងប្អូនអាចទាក់ទងមកនាងខ្ញុំបការណាបាននាងខ្ញុំបការណានឹងដាក់លេខទូរស័ព្ទជូនទេឬក៏ថាបងប្អូនមិនចង់ឲ្យប្រម៉ូទអីទេគ្រាន់ថាទឹកចិត្តបងប្អូនទាំងអស់គ្នាក្តីករណាបងប្អូនទាំងអស់គ្នាជា charity បងប្អូនទាំងអស់គ្នាក៏អាចបានដែរប៉ុន្តែនិយាយដល់ស្មោះត្រង់ទៅគឺនាងខ្ញុំករណាបការរក sponsor ដែលធំយើងប្រើពាក្យធំក៏បានដែរធំទៅដោយទឹកចិត្តក្នុងការដែល sponsor ដំណើររបស់នាងខ្ញុំបការណាទៅកាន់ប្រទេសហ្វីលីពីននេះណាបងប្អូនទាំងគ្នាគឺទៅជួយអមគាត់ទៅជួយលើកទឹកចិត្តផ្ដល់កម្លាំងចិត្តផ្ដល់ភាពកក់ក្ដៅគ្នាដែលគ្នាកំពុងមានទុក្ខប៉ុន្តែបើយើងទៅហើយជាអ្នកប្រកបមេតិកាទេប៉ុន្តែថាគឺយើងត្រូវតែធ្វើវីដេអូបង្ហាញជូនប្រធានបទទស្សនវិជ្ជានៅប្រទេសហ្វីលីពីនផ្សេងៗអីចឹងទៅអញ្ចឹងវគ្គទី1ឬក៏ចំណុចទី1គឺបការរក sponsor ដែលធំទៅលើទឹកចិត្តក្នុងការដែលឧបត្ថម្ភឬក៏ត្រង់ដំណើររបស់នាងខ្ញុំបការណាទៅកាន់ប្រទេសហ្វីលីពីនហើយកិច្ចបន្ទាប់ទីទេគឺនាងខ្ញុំបការណាសូមប្រកាសឈ្មោះ donors first right I have to announce the names of the sponsors first before we get to the topic okay ចឹងទៅដោយសារតែឈ្មោះខ្លះនាងខ្ញុំបការណាអ្នកស្រង់ឈ្មោះខ្លះគាត់អ្នកស្រង់ព្រោះបងប្អូនផ្ញើមកទេបើថានាងខ្ញុំបការណាដាក់ ABA របស់គាត់យ៉ាងណាក៏ដោយប៉ុន្តែបងប្អូនដែលស្គាល់ ABA នាងខ្ញុំបការណាហើយគឺនៅតែផ្ញើមកនាងខ្ញុំបការណាហើយជាសោនាងខ្ញុំបការណាសូមបញ្ជាក់ថាការដែលនាងខ្ញុំបការណាប្រកាសឈ្មោះនេះគឺដោយសារតែបងប្អូនប្រាប់នាងខ្ញុំបការណាទៀងឆាតមកផ្ទាល់ក្តីទៀងម៉ាកនៅក្នុង ABA ក្តីថាជាចំនួនទៅកាន់គាត់ជាការឧបត្ថម្ភទៅកាន់គាត់ណាអញ្ចឹងបងប្អូនបញ្ជាក់នៅគោលបំណងជាក់លាក់ហើយថាជួយគាត់ឧបត្ថម្ភទៅគាត់ទេគឺនាងខ្ញុំបការណាប្រកាសឈ្មោះ
ហើយទីសោតនឹងខ្ញុំប្រកាសណានៅតែទទួលជំនួយការជួយពីបងប្អូនទាំងអស់គ្នាទេពីប្រទុករបស់គ្នាវាធំណាស់តាំងពីការសម្រួលឯកសារពីនេះទៅរហូតទៅដល់ការដែលគ្នាដោះស្រាយរឿងក្តីក្តាំងគ្នាក្នុងប្រទេសហ្វីលីពីនណាទេប្រកាស sponsor ផងបងប្អូនជួយឲ្យខ្ញុំប្រកាសណាប្រមូលផលិតផលទេក៏ទទួលដែរហើយឬក៏ជា charity ជាការជួយគាត់ដែរក៏នឹងខ្ញុំប្រកាសណានៅតែទទួលដែរអញ្ចឹងណាបងប្អូនទាំងអស់គ្នាអញ្ចឹងគឺប្រកាសឈ្មោះនេះបងប្អូនបញ្ជាក់ហើយថាគឺឧបត្ថម្ភជួយគាត់អ្វីដែលបងប្អូនបានបញ្ជាក់គោលបំណងជាតិនេះណាបងប្អូនទាំងគ្នាដូច្នេះអ្នកទី1គឺបាសិកាលឿងច័ន្ទកនិកាដែលបងស្រីរស់នៅប្រទេសសហរដ្ឋអាមេរិកឧបត្ថម្ភចំនួន$200គ្រាន់តែលើកភ្លាមគឺគាត់ស្វាស្វែងខ្លាំងមែនតើតែម្ដងក្នុងការទោះបីជាមានបញ្ហាយ៉ាងណាព្យាយាមផ្ញើលុយសម្រាប់បុណ្យទេឲ្យតែបានក្នុងការជួយគាត់ណារីឯទី2នេះអាមេរិកដូចគ្នាសូមមិនបញ្ចេញឈ្មោះទេគឺគាត់សូមមិនបញ្ចេញឈ្មោះទេឧបត្ថម្ភចំនួន$600ហើយទៀតសោតការដែលគាត់ឧបត្ថម្ភនេះគឺគាត់រកពួកនឹងខ្ញុំករណីទាំងពីរនេះនឹងឲ្យជួយធ្វើកិច្ចការជាប្រយោជន៍នៅក្នុងព្រះធម៌កិច្ចការជាប្រយោជន៍ក្នុងទានក្នុងអំពើល្អហ្នឹងទៅដល់សម្រាប់ជនរបស់យើងទៅដល់ពុទ្ធបរិស័ទរបស់យើងណាតែការដែលគាត់ជួយនេះការដែលគាត់ផ្ដល់ឲ្យនេះគឺដោយសារតែគាត់ចង់ជួយផងទេបងប្អូនទាំងអស់គ្នាបើនិយាយពីទំហំសេវាកម្មឬក៏ថាកម្លាំងដែលយើងធ្វើការឲ្យគាត់វាមិនសមនឹងបានវាមិនត្រូវនឹងបានប៉ុណ្ណឹងទេតែដោយសារតែក្តីអាណិតដែលពួកយើងកំពុងមានទុកគាត់កំពុងតែមានភ័យហើយគាត់ក៏ឧបត្ថម្ភចំនួន$600នេះហើយយ៉ាងណាមិញទៅគឺសម្រាប់គាត់ទេឲ្យនឹងខ្ញុំបង្កើតណា200វិញដោយសារគាត់ថាចូលឆ្នាំអញ្ចឹងមនុស្សត្រូវការលុយដូច្នេះទោះបីជាកំពុងមានទុកហើយក៏នៅតែគិតដល់យើងដែរអញ្ចឹងអរគុណច្រើនមែនតើតែម្ដងហើយញាតិពធរបស់យើងជាបន្តទៀតទេគឺបាសកបងប្រុសបាសកអ៊ុំសូណាគាត់នៅកូរ៉េខាងត្បូងហៅថាហេប៊ូឧបត្ថម្ភ$30បន្តទៀតទេគឺបងប្រុសបាសកសេងពិសាអ្នកសហរដ្ឋអាមេរិកក៏ឧបត្ថម្ភ$50បន្តទៀតទេគឺឧបាសកនិងបាសិកាហ៊ីងឃីងអ្នកអាមេរិកដូចគ្នាឧបត្ថម្ភ$100ហើយបន្តមកទៀតទេគឺអ្នកម្ដាយសំចន្ទថននិងលោកពុកជាស្វាមីឧបត្ថម្ភ$50បន្តមកទៀតទេគឺបាសិកាចាងរៀងកិច្ចអ្នកមីងចាងរៀងកិច្ចនៅប្រទេសអូស្ត្រាលីចំនួន$100ហើយបន្តមកទៀតទេគឺបាសិកាសំសំភោឧបត្ថម្ភ$25ទៀតសោតបងប្រុសគីមហុងជីវ័នឧបត្ថម្ភ$10ហើយបន្តមកទៀតទេគឺបងស្រីបាសិកាសុផលផានអ្នកកូរ៉េខាងត្បូងឧបត្ថម្ភ$20បន្តទៀតបងស្រីបាសិកាខៃសុខេនឧបត្ថម្ភ$100បន្តមកទៀតទេគឺបងប្រុសបាសកវងផរិតឧបត្ថម្ភចំនួន$50ហើយបន្តមកទៀតទេគឺបងស្រីបាសិកាម៉ារីណាណេអ្នកបារាំងនៅទីក្រុងប៉ារីសទេគឺឧបត្ថម្ភ$50ហើយទៀតសោតមើលពធខេមខីដានីឧបត្ថម្ភ$50បន្តមកទៀតទេគឺមើលពធលៀងចន្ទាឧបត្ថម្ភ$50ហើយបន្តមកទៀតទេគឺបងស្រីបាសិកាហៀងសេងអ្នកតៃវ៉ាន់ឧបត្ថម្ភ$25ហើយទៀតសោតមរពធមិញថាវ៉នឧបត្ថម្ភ$10ហើយនេះទៅគឺអ្នកស្រុកអ្នកភូមិក៏ដូចជាបងប្អូនរបស់អ្នកខ្ញុំបករណាម្ដាយមីងអ្នកខ្ញុំបករណាឧបត្ថម្ភជូនគាត់$50ហើយបងស្រីរបស់អ្នកខ្ញុំបករណាម៉ាអាលីវ៉ានោះម៉ាអាតូចដែលតាមអ្នកខ្ញុំបករណារហូតហ្នឹងគឺ$50ហើយរីម៉ាក្មួយអ្នកខ្ញុំបករណាសាឆ្លងមួយគាត់រហូតហ្នឹងឧបត្ថម្ភ$10ហើយអាទូក្មួយអ្នកខ្ញុំបករណាហ្នឹងក៏ឧបត្ថម្ភដល់គាត់$6ហើយរដ្ឋាហ្នឹងក៏ជាបងប្អូនដែរជាក្មួយនឹងខ្ញុំកាលណាដែរឧបត្ថម្ភរបស់គាត់ហ្នឹងគឺចំនួន$10,000ហើយតុលាហើយណារីទេគេឧបត្ថម្ភនំមួយថ្ងៃលេគ្នាចុងក្រោយហើយលោកតាលោកយាយម្នាក់10000ម្នាក់20000ម្នាក់5000គាត់ទៅសតសំក្រានម៉ាស់សយទេហើយនៅវត្តសុទ្ធទេថ្ងៃនោះទេគឺថ្ងៃទី3ថ្ងៃឡើងសាក់ណាកំពុងតែរួមនោះគាត់យកនឹងបញ្ជូនឲ្យអញ្ចឹងយើងបានគាត់ឈ្មោះគាត់អីទេអរគុណខ្លាំងមែនតែម្ដងទៅដល់លោកយាយបាសិកាតែឧបត្ថម្ភណាហើយបន្តមកទៀតបងប្អូនទាំងអស់គ្នានេះមកបន្តរបស់យើងជាផរីឬក៏ជាផូលីគាត់ឈ្មោះមកជាផរីអញ្ចឹងហើយបន្តមកបន្តរបស់យើងចិត្តតប់ហើយនេះគឺបន្តអ៊ីនថារីហើយបន្តមកទៀតទេគឺមិត្តប្រធយីមសាវនីតហើយបន្តមកទៀតទេគឺមិត្តប្រធរបស់យើងសំណាវីនេះគឺក៏ឧបត្ថម្ភ$50ហើយបន្តមកទៀតទេគឺលីស្លីបហើយសិនរាវុតហើយទៀតសោតគឺថាតាំងហួរហើយទីសគឺមានហេងសិងថៃច្រឡំហេងសិងហៃណាគឺហេងសិងថៃហើយបន្តមកទៀតទេគឺមានច័ន្ទសុធារីចាហើយបន្តមកទៀតទេចាគឺប៉ុនសែកហើយភៀងចន្ទាវិនសូនីតុងសុខាថៅរឹងក៏ថៅរឹងនេះខ្ញុំកាលណាអានឈ្មោះខុសទេក៏សូមអធិស្ឋានហើយបន្តមកទៀតទេគឺមានខាងគង់សំរាំងហើយបន្តមកទៀតទេគឺសំសាលីហើយនេះគឺមិត្តភ័ក្តិរបស់យើងតាម account សេងប៊ុយខីចំនួន$100ហើយគាត់ note remark នៅក្នុង BA ទេ from រស់វិជ្ជរារៈហើយនឹងគ្រួសាររបស់គាត់
ហើយជាគាត់អ្នកក្រៅស្រុកហើយបរោះអ្នកក្នុងស្រុកឲ្យផ្ញើមកណាឲ្យបាញ់មកគឺពិតជាអរគុណខ្លាំងមែនតើតែម្ដងហើយទីសតទៅគឺមានព្រំសុខាមានខៀវនរ៉ាមានអង្គុលវតីហើយខ្ញុំកណាអានឈ្មោះខុសសូមអធិស្ឋានផងឲ្យចំក្រាននេះគឺអេងសុធីតាគឺបងស្រីមកពីខាងប្រទេសបារាំងហ្នឹងហើយប៉ុន្តែគាត់រាប់បងគាត់ផ្ញើមកណានេះគឺជាឈ្មោះសពរជនរបស់យើងភាគ2តែភាគ2ភាគ1ទេអ្នកខ្លះឈ្មោះវិភាគ1ហ្នឹងក៏ចូលរួមដែរយ៉ាងណាក៏ដោយបងប្អូនទាំងគ្នានេះខ្ញុំករណានឹងអោបឈ្មោះទាំងនេះទៅកាន់ប្រទេសហ្វីលីពីនជាមួយនឹងខ្ញុំករណាព្រោះខណៈដែលយើងមានទុកការជួយពីបងប្អូនទោះបីជាប្រមាណក៏ដោយគឺពិតជាមានតម្លៃមានន័យខ្លាំងមែនតើតែម្ដងដូចនេះខ្ញុំករណាជម្រាបជូនអញ្ចឹងខ្ញុំករណាប្រកាសឈ្មោះដោយសារតែបងប្អូនបញ្ជាក់ថាណែនឹងគឺឧបត្ថម្ភទៅគាត់ជួយទៅគាត់អញ្ចឹងណាបងប្អូនទាំងអស់គ្នាចាអញ្ចឹងឈ្មោះសប្បុរសជនប៉ុណ្ណឹងហើយកុំភ្លេចបងប្អូនដែលចង់ sponsor trip នៅខ្ញុំប្រកាសណាចានៅខ្ញុំប្រកាសណាប្រម៉ូទជាផលិតផលឬក៏សេវាកម្មក៏ដោយសម្រាប់ដំណើរទៅហ្វីលីពីននេះតើតើនឹងខ្ញុំប្រកាសណាក្រាមណាឥឡូវយើងចូលទៅដល់របស់យើងវិញម្ដងការដែលគាត់ទទួលបានកាដូពីព្រះអង្គច័ន្ទម៉ារីណាថាតើទទួលបានដោយរបៀបណាទេឥឡូវសូមបង្ហាញពីកាដូជូនទៅដល់បងប្អូនទាំងអស់គ្នាសិនណាបងប្អូនទាំងអស់គ្នាណាតែនបងប្អូនទាំងអស់គ្នានេះគឺជារូបព្រះស្អាមេត្រីណាគឺចូលឆ្នាំថ្ងៃទី3ថ្ងៃវិរៈឡើងស័កហ្នឹងបងមូលីក៏មានដង្ហែព្រះស្អាមេត្រីជិត 3000 អង្គហើយក្នុងនោះដែរក៏មានដង្ហែរូបសំណាករបស់ព្រះអង្គច័ន្ទម៉ារីផងដែរតែគ្រាន់ថាគេទុកឲ្យ surprise គឺគេប្រាប់យើងទេគេក៏ប្រាប់ថាដង្ហែព្រះស្អាមេត្រីនេះជិត 3000 អង្គអញ្ចឹងណាហើយអញ្ចឹងទៅថ្ងៃនោះមានភ័ព្វទេគាត់ក៏ទទួលបានរូបសំណាកព្រះស្អាមេត្រីដូចគ្នាប៉ុន្តែនឹងខ្ញុំកាត់ណាឆ្ងល់ថាមិនទៅបានយើងគាត់ជាយេស៊ូទេគាត់គឺជាគ្រីស្ទៀនទេប៉ុន្តែគាត់មានការជ្រះថ្លាដូចគ្នាបើតែយើងជាពុទ្ធដែលជ្រះថ្លាណាដែលយើងពុទ្ធអីបានស្គាល់ថាហ្នឹងគឺជាពុទ្ធអង្គទី5ដែលនឹងត្រាស់ដឹងហើយចូលគាត់យេស៊ូអញ្ចឹងទៅគាត់ធ្វើមិនទៅស្គាល់ទៅហើយនេះខ្ញុំប្រកាសដែរក៏មិនដែរបខំគាត់ថាអូណែឥឡូវខ្លួនឯងជាអ្នកពុទ្ធសាសនាក៏ជាអ្នកយល់ធម៌តែចែកម្លែកធម៌មួយគេអញ្ចឹងអូទាញគាត់ឲ្យមកចុះមកអីគឺអត់ទេជំនឿរៀងខ្លួនបងប្អូនទាំងអស់គ្នាការប្រតិបត្តិរៀងខ្លួនគាត់មានឧបនិស្ស័យទៅខាងណាទៅខាងហ្នឹងទៅយើងអត់យកសាសនាមកធ្វើជារនាងឬក៏ធ្វើជាបញ្ហាធ្វើឲ្យពួកយើងទាំងពីរហ្នឹងគឺមិនអាចដើរដំណើរជាមួយគ្នាបានទេគឺអត់ទេ Now let's get to the topic because you got this as a gift from one rebel but maybe our viewers are curious to know how you got this Buddha statue. He will be the first Buddha. He's not enlightened yet. Yeah, based on Buddha's teachings, right now he's there in the heaven, one realm of the 6 heavens, something like that. But still, some people are really supportive of him. Like, you know, they have done their best to practice Buddha's teachings in order to meet him. At the end of this world, we take rebirth as human being and we become enlightened as the first Buddha like that, or the first Buddha or the last Buddha of this earth. But can you share with our audience how you got this method from one rebel? It's direct, indirect, or what? ចាំបងប្អូនទាំងអស់គ្នាអញ្ចឹងនេះខ្ញុំប្រកាសណាសួរគាត់ណាដើម្បីគាត់ចាំដៃថាតើគាត់ទទួលកាដូហ្នឹងដោយរបៀបណាទៅពីព្រះអង្គដូច្នេះស្ដាប់គាត់ទាំងអស់គ្នាដូចតទៅសូមក្រុមជើញ Actually, that happened on the last day of Khmer New Year. Yeah, when they were like the big sun there. Like, I don't know about that. And of course, Venerable Chantamani was done with the Dhamma talk, right? And after that, he was like greeting some people there at the stage there. And I saw people are queuing, yeah, of course, to greet him, but security is like a bit tight because maybe Venerable was very tired during that day. So they don't really allow more people to go to the front. It's only once you are there and then, yeah, greeted you and that's it. Not the usual one that from the queue and outside that one, not really. And after that, it was like I went up there because he was not there anymore. I thought that he was there. And then there were other people were like, oh, very excited, very happy to have something. And they were like, very, yeah, it's like they got that and I was wondering what was that. So I went to the stage also and I think some assistants and the people, like maybe responsible to get that. I think he authorized that also to give some to the people there. Yeah, of course.
And then of course, maybe they know me. Yeah, when I also like, can I have it also? And then I went there, and then I saw the people. That I heard one guy saying that no, muy muy. What? It's like so muy. yeah. And then some were asking for more, but he said that no, only one. Like we have to share it with others also. And then I also like, can I have that also? And then yeah, maybe he was not aware, or I don't know. But when I got that, oh, it's like the one that Dr. Tidamuni also had that before. When Venerable gave that, and I was happy to see that also. Oh, maybe this is the souvenir from Cambodia, from Watasot, or from Khmer New Year itself. Yeah, it's like, it's very nice to have that. So that's how you got it. Yeah, actually, that's how I got it. You didn't get it directly from Venerable. No, not really, you got because it maybe from his assistant or something, right? Correct. But yeah, for sure, he must be granted permission from Venerable already to give this to his followers or something like that. But it was limited. It was like a limited number of people only. Like no. Also, I think that I was lucky to have that. Yeah, I was lucky to have that. You are really lucky to have that because after I saw you get this, I went to that guy also to ask for this, and then he said that no more. It's all gone. It's all gone. That means that we cannot give this to people anymore like that. Actually, it's still like over already. But yes, they stopped the queue already. For sure that maybe not really many people got this. So that's why. Yeah, to me, I think that you are maybe the luckiest among other people. អញ្ចឹងការដែលគាត់បានរូបព្រះសាមិត្តនេះណាបងប្អូនទាំងអស់គ្នាមិនមែនបានពីព្រះអង្គទេប៉ុន្តែដូចតែបានពីព្រះអង្គអញ្ចឹងដោយសារតែហេតុអីដោយសារតែតើតែមានការអនុញ្ញាតពីព្រះអង្គហើយទើបអង្គរៈឬក៏អ្នកដែលគាត់ឲ្យថ្ងៃនោះទេគាត់ហ៊ានឲ្យរបស់នេះជាអនុស្សាវរីយ៍ទៅដល់បរិស័ទណាហើយមិនគ្រប់គ្នាបានទេគឺបានប្រហែលជាតាប្រហែលនេះ20ឬក៏30នាក់ទេពីព្រោះនៅពេលដែលនាងខ្ញុំបកករណាឃើញគាត់បានអានឹងហើយនាងខ្ញុំបកករណាទៅសុំដូចគ្នាសុំពីបងអូនប្រុសដែលគាត់ចែកជូនហ្នឹងណាក៏ប៉ុន្តែគាត់ថាបានហើយបងលែងហើយលែងទីដល់អញ្ចឹងសម្រាប់គាត់ទេគឺគាត់សំណាងហើយដែលគាត់បានអាហ្នឹងណាថ្ងៃនេះទេគឺចូលឆ្នាំថ្ងៃទី3បងប្អូនទាំងអស់គ្នានៅពេលដែលព្រះអង្គលោកធ្វើកិច្ចហើយដោយសម្ដែងធម៌ទេសនាហើយណាលោកដឹកនាំយើងធ្វើកិច្ចសម្រាប់ពិធីពូនក្នុងសាច់ហ្នឹងទៅអញ្ចឹងព្រះអង្គក៏លោកតែនិមន្តទៅបាត់ហើយបន្ទាប់មកទេគាត់ឃើញមនុស្សជុំគេរត់ទៅអញ្ចឹងហើយចេះគាត់ក៏ស្មានថាប្រហែលជាព្រះអង្គហ្នឹងបើនៅបើចន្ទមនីហ្នឹងគឺនៅក្នុងឯតែទៀតទៅព្រះអង្គអត់ទៅទេហើយលើគេថាសុំមួយទៅគាត់យកខ្មែរអត់តិចទៅក៏គាត់ព្យាយាមសម្លឹងមើលថាអូអានឹងស្អីគេអូទេប៉ុន្តែគឺរូបសំណាករបស់ព្រះសាមិត្តតូចមួយអញ្ចឹងទេហើយគាត់ធ្លាប់ចំណាំដែលលោកតាថនិដាមនីនឹងធ្លាប់បានព្រះនឹងពីព្រះអង្គដែរ but for លោកតាថនិដាមនី statue is bigger than this one. It's big. Yeah, like, it's a bit big. It's bigger version, and this one is a smaller one. Yeah, you know, this is like souvenir. It's easy for people to carry it to bring it with them like that. អញ្ចឹងទៅដោយសារតែគាត់លើអញ្ចឹងទៅហើយគាត់ក៏ទៅសុំទៅដល់ពេលគាត់ទៅសុំទៅគឺសម្លាញ់មែនតើដែលគាត់បានណាពីព្រោះអ្នកក្រោយតែសុំគឺអត់បានទេរួមទាំងនាងខ្ញុំបកករណាដែរអញ្ចឹងអូគាត់គឺពិតជាមានបុណ្យនិស្ស័យខ្លាំងមែនតើតែម្ដងដូច្នេះសាច់រឿងដែលគាត់ទទួលបានមិនទទួលបានពីព្រះអង្គផ្ទាល់ទេប៉ុន្តែដូចតែបានពីព្រះអង្គហ្នឹងព្រោះបើព្រះអង្គលោកមិនអនុញ្ញាតទេក៏គាត់នោះមិនហ៊ានចែករបស់នេះជូនទៅដល់បរិស័ទដែរអញ្ចឹងណាបងប្អូនទាំងគ្នាប៉ុន្តែឥឡូវឆ្ងល់ថាសុំសួរគាត់សិនហេតុអ្វីបានជាគាត់ជាគ្រីស្ទានទេប៉ុន្តែគាត់មានការស្រឡាញ់ពេញចិត្តជ្រះថ្លាទៅកាន់រូបព្រះសាមិត្តអីចឹងណាបងប្អូនទាំងគ្នា Now I have to go to the next question. This is my doubt also because actually even if we have been co-workers for around like several years already but still we follow or we believe in different religions like that. I'm a Buddhist and you are a Christian. However, we never force each other into giving up on our own religion in order to be together in terms of work or friendship or whatsoever like that. So as a Christian, would you mind telling why you are happy when you got this messenger who is going to be the fifth Buddha in the future? Yeah, for me, I respect all sorts of religion. Actually, it's not about your religion. It's about respecting other people's belief. And for this, when I got this, yeah, I was happy to have that because I know that it's like a limited edition, maybe.
and I have something for me that like representing Buddhism in Cambodia. It's like sort of that. And yeah, we don't discriminate other beliefs. And moreover, when I got that, yeah, this is like kind of appreciating great human being, because this is like the representation of your religion or any other religion. Maybe even if it's like from, even if you are from like you are a Muslim, you are Hindu, yeah, I'd be happy to have that also. Like that. It's not about why I am Christian and why I have to have this. No, it's not about that. Why you think that they are great human beings? Yeah, they are great human beings because this is like they sacrifice their life for maybe Catholic, Jesus Christ, maybe you have Allah. Yeah, they dare to sacrifice their lives for the sake of the humanity during the time or maybe the future in the future. So this is like a great representation that you appreciate them. This is like you appreciate what they did, their efforts, what they have done, what they dare to do, their efforts, what they have done for the sake of other people or the humanity. This is kind of, yeah, they are like great. Yeah, they will respect, right? Because this is like a respect. Yeah, great respect. You may call them great human beings with psychic power, with psychic power, the divine power, paranormal power, or something like that, because they are beyond us already. They are above us already. They dare to sacrifice their life just for the sake of humanity or for the benefits of humanity, like that. Not really many people can do that, right? It's rare. That's why they are considered as, some creators or something like that. So we respect every leader of every religion, not just only Buddha, who is the enlightened being or something like this and like that. ចឹងមកបងប្អូនគ្នានៅពេលដែលនេះខ្ញុំប្រកាសណាសួរគាត់ថាហើយបានជាគាត់ជាគ្រីស្ទៀនទេប៉ុន្តែគាត់មានការសប្បាយចិត្តនៅពេលដែលគាត់ទទួលបានកាដូនឹងពីព្រះអង្គគាត់ថាគឺគាត់មិនមានការប្រកាន់សាសនាអីទេ Yeah, Christian, Catholic. ចា You should emphasize that. គាត់គ្រីស្ទៀនដែរប៉ុន្តែនិកាយរបស់ Many sectors. ចាគឺកាតូលិកបងប្អូនគ្នាដូចយើងអញ្ចឹងយើងមាននិកាយខាងថេរវាទនិកាយមហាយានអីចឹងតែគេខាងកាតូលិកអញ្ចឹងគាត់ថាគាត់មានប្រកាន់អីទេហើយមិនថាតារូបចម្លាក់ព្រះស្អាមេត្រីទេបើទោះបីជាគាត់បានរូបព្រះពីសាសនាណាក៏ដោយជាកាដូជាអនុស្សាវរីយ៍ក៏គាត់សប្បាយចិត្តដែរហើយសម្រាប់រូបចម្លាក់ព្រះស្អាមេត្រីនេះគាត់ថាប្រហែលជាវា limited edition ណាវាមានកំណត់វាអីអញ្ចឹងទៅធ្វើឲ្យគាត់សប្បាយចិត្តហើយទីសោតគឺគាត់គោរពនិងផ្ដល់តម្លៃមនុស្សដែលអស្ចារ្យគាត់ប្រើពាក្យ great human being អញ្ចឹងគាត់ចាត់ទុកថាអ្នកដឹកនាំសាសនាដូចជាពុទ្ធឬក៏សាសនាគ្រីស្ទៀនសាសនាមូស្លីមអីក៏ដោយគឺសិតតែជាបុគ្គលដែលអស្ចារ្យមនុស្សដែលអស្ចារ្យហើយដែលហ៊ានលះបង់ជីវិតខ្លួនឯងដើម្បីជាប្រយោជន៍ទៅដល់មនុស្សលោកទៅដល់មនុស្សជាតិអីចឹងណាអញ្ចឹងនេះគឺជាចម្លើយរបស់គាត់អ្វីដែលគាត់សប្បាយចិត្តអីចឹងទៅហើយទីសោទេគាត់ក៏អានេះជាចម្លើយពីនេះខ្ញុំប្រកាសណាទេដោយសារតែធ្វើការនៅវត្តសិទ្ធិក្នុងពុទ្ធសាសនាចង់មិនចង់ទៅយ៉ាងហោចណាស់ក៏គាត់ដឹងខ្លះដែរមែនទេបងប្អូនទាំងគ្នាពេលខ្លះនឹងខ្ញុំប្រកាសណាក៏ស្ដាប់មេរៀនពធទេជាភាសាអង់គ្លេសអញ្ចឹងគឺគាត់ដឹងហើយអញ្ចឹងនេះយើងសួរគាត់មិនបានគាត់សប្បាយចិត្តនៅពេលដែលគាត់ទទួលបានកាដូព្រះស្អាមេត្រីហ្នឹងឥឡូវយើងសួរសំណួរគាត់ចេះវិញហេតុអ្វីបានជាគាត់គ្រីស្ទៀនប៉ុន្តែគាត់មានការជ្រះថ្លានឹងព្រះអង្គច័ន្ទមនីណាយើងអាចនិយាយបានថាគាត់ជ្រះថ្លាពីព្រោះនៅពេលដែលគាត់ឃើញគាត់សប្បាយចិត្តគាត់រំភើបអីអញ្ចឹងទៅ Now I got the very last question for you. It's kind of similar to the previous question also, because for the previous question, I wanted to know why you are happy when you got the Beta State 2, who is going to be the first Buddha of this earth. And how about Venerable Chantemani? Because, us having been together in YouTube business for these several years, and we started to cover Venerable Chantemani's contents for around maybe 3 years already, I guess, if I'm not mistaken. I can tell that
you are supportive of him also. You like him also. So my question is, why as a Christian and you are so supportive of him? Don't you feel something like, oh, I'm from a different religion like that, or maybe I shouldn't respect a Buddhist monk or something like this? Why? No, actually, even I am not a Buddhist, but I can see from, I am kind of supportive of Venerable Chintamani because you see how he sacrificed also for other people, for society. You can see the transformation of Watasot, how he dare to sacrifice, how he is being mindful of his surroundings. He's very helpful. I don't know if other people can see that also, but you see, even if when he greeted people, you can observe that they really love him. They really respect him. And it's the same as me. You see, his contribution for the good of others. I mean, for the benefit of others. It's not entirely for himself. For himself alone. Actually, you can call him like a low-key monk, even if he's like famous, right? Even if he's young, right? Not every monk can do that. Maybe not every person can do that. It's like you are, wow, this is like a young monk, and he had been like accomplished several things already. You can say that he's but he's a humble monk also. That's why you can see good qualities, many good qualities in him. That's why this is the reason that you are supportive of him. Correct. Because you have seen many good things about him like that. He has been helpful, he's young, but he's talented like that. In general, we would use the word talented like that. But in Buddhism, we may use the word disciplined monk. Very disciplined monk like that, because he's been known as the forest wandering monk or a forest dwelling monk. Normally, for a forest dwelling monk like that, they have to sacrifice their lives in order to live there in the forest. You have to detach yourself from worldly ties. You cannot really be attached to your family, your relatives, your loved ones, something like that. And then you don't really have to think about convenience and easy life. And in the forest, you can see that things are difficult. Maybe for our part, we like camp there. Maybe it's only half of what they are experiencing, especially not only him, right? There are many that we have met. You interviewed, we have met some of the grandpa monks, young monks also. But the thing is, they are in the forest like that. So at least they have, they live there. And they've been tagged as what? Forest wandering monk. Yes. Great appreciation for them. ចឹងនេះគឺជាចម្លើយរបស់គាត់ណាបងប្អូនទាំងគ្នាគាត់ជ្រះថ្លាគាត់ថាដោយសារតាព្រះអង្គលោកនៅក្មេងទេប៉ុន្តែលោកគឺជាព្រះសង្ឃដែលអស្ចារ្យគឺជាសង្ឃដែល helpful ជួយគេបានច្រើនហើយធ្វើការចូលរួមជួយទៅដល់សង្គមបានច្រើនទាំងសង្គមនៅក្នុងពុទ្ធសាសនាហើយក៏ដូចជាសង្គមជាតិណាហើយគាត់ឃើញថាមនុស្សមើលទៅគឺចំរោមស្រឡាញ់លោកដើរតាមលោករត់តាមលោកអីអញ្ចឹងទៅអញ្ចឹងក៏ជាចំណុចមួយដែលឆក់បេះដូងគាត់ជាចំណុចមួយដែលធ្វើឲ្យគាត់មានការសរសើរអីអញ្ចឹងទៅហើយក៏បានឃើញពីការដែលលោកកែប្រែឬក៏អភិវឌ្ឍវត្តសិទ្ធិណាសក្តានុពលនៃវត្តសិទ្ធិគឺពិតជាអស្ចារ្យខ្លាំងមែនតើតែម្ដងហើយមិនដឹងថានឹងមានសង្ឃប្រមាណអ្នកឬក៏មនុស្សប្រមាណអ្នកដែលនឹងអាចធ្វើបានទេវាគឺជារឿងដែលកម្រណាប៉ុន្តែមិនអត់ទេសង្ឃដែលកែប្រែឬក៏ពំនាំនៅវឌ្ឍនភាពការឆ្ពោះទៅមុខនៃអារាមនីមួយៗអញ្ចឹងណាតែគាត់ថាសង្ឃដែលអាចធ្វើរឿងដោយព្រះអង្គអញ្ចឹងទៅគឺវាកម្រនឹងមានហើយបើយើងនិយាយទូទៅនេះគឺជាបុណ្យលោកផងអញ្ចឹងណាការកើតឡើងដោយសារតាភាពឆាត់ឆេររបស់លោកបុណ្យរបស់លោកការជឿថ្លារបស់បរិស័ទទៅកាន់លោកអីចឹងតែអញ្ចឹងនេះគឺជាចំណុចដែលធ្វើគាត់ជឿថ្លាទៅលើព្រះអង្គអញ្ចឹងណាតែបងប្អូនចង់ដឹងថាគាត់នៅខ្មែររៀងយូរហើយដែរគាត់ចេះខ្មែរបានប្រហែលឥឡូវយើងសួរគាត់អីអញ្ចឹងទៅ Another last question. It's really the last question because
after having been here for a while, because you've been here for a while already, and some of our viewers want to know whether you understand or are able to speak Cambodian language or not. Yeah, maybe. A little bit. So can you say some Khmer words? Okon. What else? Chundrupsu. Nhà bay này. Nyambai. What else? Tên này. Hasapi rồi. Hasapir. Yes. Hasapi rồi. Numbers. I know that. Right word. Mapai. Mapai. Pramroy. Money. That is money, right? Yeah, Pramroy. That is the amount of money. Muroy. And how you say vulnerable in Khmer? Preong. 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 And how about Buddha? Buddha, I don't know. How come you don't know? Maybe I know, but I forgot. Preput, right? Yeah, it's a bit difficult. Yeah, maybe. Preong. Preput. Preput. Yeah, that's Buddha in Preong Khmer. and preput. How about Maybe my that? pronunciation is wrong. My pronunciation Yes, is that's wrong. right. Almost good. Yeah, it's like French language. Your language is like French language. Difficult. No, Buddha is not really Khmer word. And Yeah, how about you are Danan? mixed with. Danan? I forgot. You forgot or you don't know? If someone may say that, I may recognize that this is the Nan word. Maybe you have learned a lot of Khmer words from Liva, right? No lah. He doesn't know even how to speak my. Yeah. I know. But when he says I forgot, you understand. No, because you said that it's a bad word. Yeah, it's a bad word. Not really good word. Others, you share with them. When No, people I gossip don't. about you, you may know that or not. Of course. I know exactly. Oh, really? Cannot talk behind my back. Yeah, because why? Because you always actually with Rima, right? And Rima always gossips about other people in front of you or with you also. That's why you quite understand a lot when it The comes to kids. that kind of things. The kids think like that. Yeah. They're fighting with each other. ចាបងប្អូនទាំងគ្នាអញ្ចឹងនេះគឺជាអ្វីដែលចង់ចែករំលែកទៅបងប្អូនសម្រាប់ប្រធានបទនេះ Yeah, I think that it's enough already. Thank you so much for your time and your presence here. Hopefully we still can meet each other in the next videos. No, like that. don't hope. Actually, we meet each other every day, but I mean on my talk show like that, right? Because Don't our hope. friends past what? Don't hope. Yeah, our friends really want to be updated regarding your situation or whatsoever. Hopefully everything will be okay. Yeah, hopefully. And on behalf of them, I would like to wish you all the best. ចាំបងប្អូនទាំងគ្នាអញ្ចឹងបងប្អូនទៅចេះសម្រាប់វីដេអូមួយនេះគឺនេះខ្ញុំបង្កើតណាចង់ចែករំលែកអ្វីដែលគាត់ទទួលបានហើយក៏ដូចជាឈ្មោះ sponsors ឈ្មោះសប្បុរសជនរបស់យើងហើយក៏ដូចជាមានបងប្អូនណាចង់ sponsor ដំណើររបស់នេះខ្ញុំបង្កើតណាទៅប្រទេស Philippines ដើម្បីជួយប្រមូលផលិតផលឬក៏អ្វីក៏ដោយទាក់ទងទៅនឹងជីវកម្មរបស់បងប្អូនទេបងប្អូនអាចទាក់ទងមួយបានសម្រាប់វីដេអូមួយនេះទេគឺយើងខ្ញុំរៀបពីគិតថាដល់ពេលវេលាសំគួរក្នុងការបញ្ចប់វាប្រសិនបើមានពាក្យពេចន៍កាយវិការឈុំឆ្លាមសំរុបត្រង់ណាសូមមេត្តាខន្តីអភ័យទោសបើលោកសូមជួយកែតម្រូវផាសូមជួយបំពេញសូមប្រគិនពរប្រសងគ្រប់ព្រះអង្គនិងបងប្អូនទាំងគ្នានៅពុទ្ធពរទាំងមូលប្រការគឺអាយុបណ្ណាសកលលេខ8គ្លីកឡាយនៅពេលនេះដែរនេះខ្ញុំករណាសូមក្រាបថ្វាយបង្គំព្រះសូមជម្រាបលាសូមអរគុណនិងសូមអរគុណ